តសង្រៃជនជាតិទីក្រុំលោកស្រីអងសាន់ស៊ូជីត្រូវបានតុលាការមីយ៉ាន់ម៉ាកាត់ទោសដាក់ពន្ធនាគារចំនួន3ឆ្នាំបន្ទាប់សម្រាប់បដិល្មើសបករលួយដែលសរុបមកទល់ពេលនេះធ្វើឲ្យរយៈពេលនៃការត្រូវជាប់ពន្ធនាគាររបស់លោកស្រីកើនដល់យ៉ាងតិច23ឆ្នាំ។ នាងថ្ងៃពុធនេះតឡាកានៃរបបយោធាមៀនម៉ាបានសម្រេចបដិញ្ញតធិតោកស្រីអងសានស៊ូជីឲ្យជាប់ពន្ធនាគារចំនួន3ឆ្នាំបន្ថែមទៀតសម្រាប់ប័ណ្ណលិម្អពុករលួយដែលសរុបមកទល់ពេលនេះគឺធ្វើឲ្យរយៈពេលនីការត្រូវជាប់ពន្ធនាគាររបស់លោកស្រីកើនដល់យ៉ាងតិច23ឆ្នាំនេះបាតាមការជិញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន ASP នៅថ្ងៃពុធទី12ខែតុលាឆ្នាំ2022 តាមពិតទៅលោកស្រីស៊ូជីត្រូវបានតឡការផ្ដន់ទេតោដាក់ពន្ធនាគាររយៈពេល6ឆ្នាំសម្រាប់បတ်ល្មើសពុករលួយចំនួន2ករណីរួមគ្នាពលគឺ3ឆ្នាំសម្រាប់ករណីនីមួយៗលោកស្រីត្រូវបានរងការចោទប្រកាន់ថាបានទៅទួសំណូកពីពាណិជ្ជករមេអ្នកយ៉ាងណាក្ដីដោយសារតៃតោនេះបတ်ល្មើសទាំងពីរនេះនឹងត្រូវអនុវត្តដំណើរគៀននោះមានន័យថាលោកស្រីស៊ូជីត្រូវចាប់ពន្ធនាគារត្រឹមរយៈពេល3ឆ្នាំបន្ត ទាមទារតែប៉ុណ្ណោះគូបញ្ជាផងដែរថាកាលពីចុងខែកញ្ញាលោកស្រីអង្សាស៊ូជីតើបតែត្រូវបានទឡាកាមីយេម៉ាផ្ដង់ទីតលដាក់ពិនធិគា៣ឆ្នាំក្រុមប័តលិមើបំពេញច្បាប់កិច្ចការសងាត់រដ្ឋដែលកាលនោះធ្វើឲ្យរយៈពេលត្រូវចប់ពិនធិគារបស់លោកស្រីកាន់ដារ៧20ឆ្នាំដោយបូកសរុបជាមួយនឹងការកាត់ទោសលើលោកស្រីនៅក្នុងសំណុំរឿងដាច់ដោយឡែកដីតេទៀតកាលពីពេលកន្លងទៅ អតីតមេដឹកនាំមីយ៉ាន់ម៉ារូបនេះបានបន្តស្ថិតនៅក្នុងការឃុំឃាំងរហូតមកតាំងតែពីការផ្ទុះរដ្ឋប្រហារយោធាកាលពីដើមខែគຸមភៈឆ្នាំ2021